បាទខ្ញុំបានបាញ់តិចបាទឆ្លាញ់បងប្អូនទាំងអស់គ្នាកុំភ្លេចបាទជួយដាក់លេខទូរស័ព្ទនិងទីតាំងបាទថ្ងៃនេះគឺមានតម្លៃពិសេសសម្រាប់បងប្អូនទាំងអស់គ្នាបាទលេខវាលុយមានតែមួយខ្សែគឺ076គឺក្រេ9833ដងអញ្ចឹងទស្សនាទាំងអស់គ្នាបាទតម្លៃយ៉ាងម៉េចដែរបាទនេះគឺលេខរៀងទី101បងប្អូនបាទតម្លៃតែ70ដុល្លារទេ iPhone 6 64G បាទនឹងប្រភេទ Note 10 Plus បាទថ្ងៃនេះគឺល្អមែនតើបាទ Note 10 Plus RAM បាទដល់តែ 2/10G 256តម្លៃតែ600ដុល្លារទេបាទស្អាតតែម្ដងនឹងប្រភេទបាទ105បងប្អូន iPhone 8 Plus បាទលក់ជូនបងប្អូនបាទត្រឹមតែ350ដុល្លារទេបាទស្អាតតែម្ដងនឹង330តែទូរស័ព្ទទេបាទមានការទិញជូនទៅនឹងប្រភេទ iPhone បាទ 6 Plus 7 Plus Grade A តែម្ដងឲ្យដូចថ្មីតែម្ដងបាទ 6 Plus 64G បាទតម្លៃលក់ជូនបងប្អូនត្រឹមតែ220និង234 Grade A 99% តែម្ដង 6 7 Plus បាទ632G បាទសំទោសលក់ជូនត្រឹមតែ220 230ទេបាទនឹងប្រភេទ108បាទ A5 មក2016បាទលក់តែ62ដុល្លារទេបាទនឹង109 iPhone X បងប្អូនបាទនេះគឺ iPhone X ស្អាតតែម្ដងខ្ចីញ៉ាញ់ Grade A ថ្មី 99% 64G អាមេរិក LLA បាទលក់ជូន1400ដុល្លារទេបាទប្រភេទ iPhone X ស្រីមួយនេះ 64G បាទនឹង111បាទតែមានតម្លៃបាទត្រឹមតែបាទថ្ងៃនេះលក់ជូនត្រឹមតែ70បាទ2ដុល្លារទេប្រភេទ A7 បាទ2000បាទ16 A16នឹង115បងប្អូនបាទ6 plus បាទ 64G 6 plus 64នេះ135ដុល្លារបាទតម្លៃល្អមែនទេបាទ6 plus 64G ខ្ញុំបានធានាជូនតែម្ដងថានៅដូចថ្មី 64G តែ135ទេបាទនឹង A5 2000បាទ15មកលក់តែ45ដុល្លារនឹងប្រភេទបាទប្រភេទ RG ស្រីមួយនេះតែ36ដុល្លារទេមានស្កេនកាយដៃបាទ RG នេះក៏ល្អទូស្ដាងស្លីម RG X screen មកលក់តែ35ទេនឹង119បាទតែ36ដុល្លារទេប្រភេទដៃទូ Inox បាទនឹង7 Plus បងប្អូនមក 128G លក់តែ250និង260មានឆ្នាំងមានកាសមានស្គីនមានស្រោមមានធានាជូនមួយខែ260បាទនឹង100បាទ12 121ប្រភេទ A6 Plus បាទ RAM 332បាទស្កេនកាយដៃកាមេរ៉ាក្រោយ2លក់តែ115ដុល្លារទេបងប្អូន A6 Plus ស៊េរីនេះនឹង XS Max បងប្អូនមកពណ៌ខ្មៅ508បាទនឹងពណ៌ Rose Gold 610ដុល្លារ Grade A តែម្ដង 64G XS Max បាទ LLA អាមេរិកធានាសំណុំស៊ីនតែម្ដង 123បងប្អូនប្រភេទម៉ូដែលនេះលក់តែ36ដុល្លារទេបាទ36ដុល្លារនឹងប្រភេទ124 Grand Max បាទលក់តែ40ដុល្លារទេបាទ Grand Max នេះធូរថ្លៃមែនតើ40រៀលហើយនឹងប្រភេទបាទY62 បងប្អូន125លេខនេះលក់តែ52ដុល្លារទេបាទនឹង AJ5 2017តែ57ដុល្លារទេបាទ J5 17និង J3 បាទ2017បាទលក់ជូនតែ50ដុល្លារដូចនេះ50ដុល្លារដូចនេះបាទនឹងប្រភេទ model នេះគឺបាទតម្លៃលក់តែ85ដុល្លារទេបាទ128បាទ85ដុល្លារស្អាតមែនតើនឹងបាទប្រភេទមួយទៀតបាទលេខរៀងទី129 57ដុល្លារ J7 2015បាទ130 Silo 2តែ40ដុល្លារទេ
ស្ទាយលោធូបាទសំទោស42ដុល្លារ130ម៉ូដែលនេះប្រាក់បិច131បាទលក់ជូនតែ38ដុល្លារទេបាទប្រភេទ LGX 410បាទនឹង132លក់តែ55ដុល្លារទេល្អមែនទេ55ដុល្លារ Wise on 7 2016និងប្រភេទ133បាទលក់តែ48ដុល្លារទេប្រភេទបាទម៉ូដែលនេះ X510 បាទនឹង X415 តែ45ដុល្លារទេបាទតម្លៃចាស់48ថ្ងៃនេះចុះតែ45ទេបងប្អូនមកត្រូវការដាក់លេខល្អនឹង P10 Line បាទតែ62ដុល្លារទេ P10 Line និង RG ស្ដាងនេះបាទ138នេះលក់តែបាទ35ដុល្លារទេទូទូស្ដាងស្ដាងស្អាតនឹង139 72ដុល្លារប្រភេទម៉ូដែលនេះក៏ល្អដែរត្រូវការដាក់លេខបាទនឹងលេខ144មកប្រភេទ RG ចេញសរីក្រោយតែ70ដុល្លារទេ2019ឯណោះហើយនឹងប្រភេទបាទគេហៅថាបាទ GX G Pro 2បាទ42ដុល្លារទេ G Pro 2នេះបាទនឹង146បាទ X Power 35ដុល្លារបាទល្អមែនទែន35ដុល្លារនឹងប្រភេទបាទ iPhone 6បាទលក់ឲ្យបងប្អូនត្រឹមតែ70ដុល្លារទេបងប្អូនត្រូវការកុំភ្លេចដាក់លេខ 64G ណា iPhone 6 បាទហើយនឹងប្រភេទ135បាទលក់ជូនបងត្រឹមតែបាទ235នេះ RAM 6 128G បាទសម្រាប់យកការធានា250 A50S RAM 6 128G បាទតម្លៃល្អមែនទេបាទនឹងប្រភេទបាទ Nova 3E បងប្អូនមកប្រអប់130ដុល្លារមានធានាជូន3ខែធានាជូនល្អមែនទេបាទបច្ចៈជូន Nova 3E នេះបងប្អូនបាទ235និងធានា250បាទធានាមួយឆ្នាំតែម្ដងហើយប្រភេទនេះគឺសល់តែ2គ្រាប់នេះទេបងប្អូនរន់ឡើងមក235បាទនឹងប្រភេទ iPad បាទលក់ជូនបងប្អូនមកត្រឹមតែ160ដុល្លារទេបាទ iPad នេះ Wi-Fi ល្អមែនទេបាទវា Wi-Fi បង Air 2 Wi-Fi 16G និងប្រភេទបាទ Air 2ប្រអប់នេះ460ដុល្លារថ្មីប្រអប់មានឆ្នាំងមានកាសបាទមិនទាន់ហើយសៀលទេបងប្អូនអាចទស្សនាបានហើយមានការធានាជូនត្រឹមត្រូវ1ខែបាទនៅប្រភេទមក Tab នេះលក់ជូនឲ្យបង Tab E Black បាទលក់ត្រឹមតែ125អញ្ចឹងមកបន្តិច Smartphone ស្រឡាញ់បងប្អូនអរគ្នាកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងកុំភ្លេចទំនាក់ទំនងខាងមកបន្តិចលេខវេលុយមានតែមួយខ្សែ076-9833ដងខុសពីលេខហ្នឹងគឺមិនបាច់ដាក់លុយទេខ្ញុំមកបន្តិចសូមអរគុណសូមជម្រាបលាជួបគ្នានៅឱកាសក្រោយ